Facebook រិះគន់លើមន្ទីរពេទ្យគន្ធបុប្ផាថាប៉ូលីសដែលយាមនៅពេទ្យរួមទាំងអ្នកលក់នៅមុខពេទ្យបានយកលេខពិនិត្យជំងឺមកលក់យកលុយពីប្រជាពលរដ្ឋទាំងយក 1FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សសារពីប្រិមិត្តយងតាមគណនី Facebook មួយបានបង្ហោះទាំងស្រុងថាគន្ធបុប្ផាឥឡូវដូចជាយ៉ាប់ម្លេះបណ្ដោយឲ្យមន្ត្រីប៉ូលីសនៅពេទ្យនឹងធ្វើតាមអំពើចិត្តអញ្ចឹងប៉ូលីសយកលេខឲ្យអ្នកលក់អីវ៉ាន់នៅមុខពេទ្យនឹងលក់បានលុយចែកគ្នាកូនខ្ញុំឈឺទៅតម្រង់ជួយចាប់លេខប្រពន្ធខ្ញុំទៅដល់ថាអស់លេខហើយបើចង់បានគាត់លក់ឲ្យ40000រៀលប្រពន្ធខ្ញុំខលមកគួរទិញអត់បងបើអត់ទិញគេឲ្យមកម្ដងទៀតនៅម៉ោង4ល្ងាចខ្ញុំប្រាប់ថាមិនបាច់ទិញស្អីទេអីក៏ហ៊ូហេតុម្លេះជនចិត្តគេគេខំជួយចង់ងាប់ចាប់តែខ្មែរឯងពុករលួយជួយសេឲ្យអ្នកគ្រប់គ្រងមន្ទីរពេទ្យគន្ធបុប្ផាដឹងផងមើលមិនអញ្ចឹងមិនក៏បណ្ដោយឲ្យបុគ្គលិកពុករលួយអញ្ចឹងនេះចំពោះខ្ញុំអ្នកនៅភ្នំពេញខ្ញុំអាចទៅមកម្ដងទៀតបានចុះបើបងប្អូនគាត់មកពីខេត្តឆ្ងាយគាត់ត្រូវធ្វើយ៉ាងម៉េចមានតែបង្ខំចិត្តទិញចំពោះព័ត៌មានខាងមន្ទីរពេទ្យអាចតាក់ទងមកខ្ញុំបានខ្ញុំនឹងនាំប្រពន្ធខ្ញុំទៅចង្អុលមុខប៉ូលីសនិងអ្នកលក់មុខពេទ្យដែលយកលេខមកលក់ឲ្យអាណាព្យាបាលអ្នកជំងឺលេខខ្ញុំ0985572825សូមជួយแชร์ម្នាក់មួយផងបងប្អូនសូមបញ្ជាក់ថាចំពោះករណីនេះ TVFB នៅមិនទាន់ទទួលបានការបកស្រាយពីខាងមន្ទីរពេទ្យនៅឡើយនោះទេហើយនេះគ្រាន់តែយោងតាមការបង្ហោះរបស់គណៈនៅខាងលើតែប៉ុណ្ណោះតើបងប្អូនយល់យ៉ាងណាដែរនាងខ្ញុំអាយស្រីនៅពីកម្មវិធី TVFB 99វិនិច្ឆ័យ